ើសែនឆ្ងាយទៅវិញអន្លាយមកតាមលោកម្ចាស់គេថាព្រៃធំព្រៃស្អាតខ្លាំងណាស់មកតាមលោកម្ចាស់ហេតុប្រចង់ឃើញសូមអនុមោទនាតទួលពៀនឆ្នាំ2010តស៊ូថ្ងៃយប់មិនដែលរុញរាឆ្នាំព្រៃសំមណ្ឌលខែព្រៃធម្មរាញាតក្នុងលកាសាតឧត្តមអូនតមានជ័យនៃពុនពេកថ្ងៃនិងថ្ងៃស្អែកការពារព្រៃភ្នំរៀងសាជុំរងវងសັດភិរមជាដងព្រៃភ្នំឲ្យសុខខ្សែមសាសូមអនុមោទនាបាទនៅសំឡេងដល់ក្អួនក្រអៅរត់ដល់ព្រឹកសាប្រកាសណាញាតិញោមសាសពរងប្រុសស្រីសហសវត្តថ្មី2020នេះតាមព្រះបន្ទូលព្រះបិតាលោកមានបន្ទូលថាបានសម្រេចកិច្ចការនិងដោះស្រាយកិច្ចការជាច្រើនតែក្រុមនោះដើម្បីបន្តនៅពេលតកកម្មនេះសូមចាត់ប្រតីអំពីបកករណាគ្រប់ប្រអងប្រសងគ្រប់ទឹកទាំងញាតិញោមសារសពរបស់ប្រុសស្រីឯដំអុកញ៉ាមន្តីតូចធំគ្រប់ទឹកទាំងឡាយដែលជាអ្នកមានធនធានជាការរួមចំណែកឆ្លើយតបនៅឧបការៈដ៏ឧត្តមឧត្តមថ្លៃថ្លានេះហើយក៏ឆ្លើយតបទៅនឹងការពុះពៀលះបងយឺរុក្ខមូលកតោវិទាំងប្រសងទាំងញាតិញោមដែលយើងបានសិក្សាស្រាវជ្រាវនៅក្នុងព្រះត្រៃពិដកដែលជាគ្រឹះស្ថានទាំង3នៃបរមសម្ពុទ្ធមកុដត្រៃលោកលោកបានអ្នកប្រាជ្ញទាំងឡាយបានយកមកអត្ថាធិប្បាយគល់ឈើមនុស្សព្រៃព្រៃភ្នំក្រំថ្មជាជំរំរបស់សង្សាវកព្រះចិន្នស្រីពេលដែលព្រះបរមសម្ពុទ្ធនៃយើងព្រះអង្គបានត្រាស់ដឹងអនុត្តរសម្មាសម្ពុទ្ធញាណក៏ចាក់ចេញពីបរិជ្ជវាំងចាក់ចេញពីសម្បត្តិចក្រពតិទិរីដែលជាស្ដេចផែនដីមានទាំងស្រីស្នំក្រំប្រការលោកបានលះបង់ហើយទៅស្វែងរកនៅមុខពធជាសេចក្តីសុខរបស់មនុស្សទេវតាអិនព្រំយមយៈទាំងអស់ញាតិញោមទាំងឡាយនៅពេលដែលយើងមានទ្រព្យសម្បត្តិមានផ្ទះវិឡាស្ដុកស្ដង់ឡានសេរីទំនើប
សួរថាជាសេចក្តីសុខពិតទេចម្លើយគ្មានទេសេចក្តីសុខពេលខ្លះយើងរស់នៅតែជាមួយនឹងកូនក៏គ្មានសេចក្តីសុខកូនមិនស្ដាប់បង្គាប់រស់នៅជាមួយស្វាមីស្វាមីមិនធ្វើតាមអ្វីដែលខ្លួនប្រាថ្នាជាគ្រួសារមួយដែលយើងខំកសាងនោះក៏ពុំមានសេចក្តីសុខហើយដូចនេះការជ្រើសរើសរបស់ព្រះបិតាសង់ប្រចាំខេត្តឧត្តរមានជ័យនៅសំហុំព្រៃឈើ32000ហិកតាឃើញថាជាឧត្តមប្រសើរខ្លាំងក្លាគណៈនេះផងដែរញាតិញោមខ្លះក៏កំពុងតែបន្តដំណើរមកព្រះអង្គខ្លះកំពុងតែនិមន្តជាបន្តបន្តមកហើយពេលវេលាក៏រំកិលបន្តិចម្ដងបន្តិចម្ដងជាងនៅសល់3វគ្គទៀតសូមព្រះអនុថែប្អូនវិសុជនីអំពីវគ្គ2សេចក្តីត្រេកអរនឹងការសម្រេចរបស់រាជរដ្ឋាភិបាលដែលបានផ្ដល់មានឋានៈក្រសួងឋានៈខេត្តឋានៈស្រុកឋានៈឃុំនិងឋានៈភូមិតើមានឧបការៈយ៉ាងណាខ្លះបានជាហើយឃើញនូវគុណប្រយោជន៍យ៉ាងណាខ្លះបានជាសម្រេចនៅសចនថ្វាយដល់ព្រះបិតាសង្ឃខេត្តឧត្តរមានជ័យសូមពិសេសជានេះនៅក្នុងឱកាសពីសំណាក់ព្រះឧត្តរមណីសាជាថ្មីនឹងសំណាក់ព្រះកោសលវិទូព្រះថេរានុថេរៈញាតិញោមដើម្បីលើកឡើងពីចំណុចដែលព្រះថេរៈលើកឡើងពាក់ព័ន្ធនឹងហៅថាអាចស្មារតីចាត់ទុកថានិយាយពីពាក្យថាទឹកចិត្តពីព្រោះតែមានទឹកចិត្តហើយវាតន់តែមានការយល់អំពីគុណប្រយោជន៍សម្រាប់ទីនេះផងដែរហើយទី1ការចិត្តពីទឹកចិត្តរបស់ព្រះអង្គគ្រូព្រះឧត្តរមណីប្រមេខុនខេត្តរបស់យើងដំបូងគេពីព្រោះលោកមានទឹកចិត្តដើម្បីយកព្រៃរុក្ខមុំនេះជាទីសង្ឃមនិងអភិរមមួយទៀតគឺទឹកចិត្តរបស់ថ្នាក់ដឹកនាំក៏ឃើញថាវាមានគុណប្រយោជន៍សម្រាប់ប្រជាជនដែលត្រូវណាបានហៅថារក្សានៅព្រៃជាឧបសៀនជាតិផងដែរចាត់ទុកថាជាឧបសៀនជាតិក្នុងនេះខ្មែរក្រឹមតែចង់ប្រៀបធៀបអំពីទឹកចិត្តហ្នឹងប្រៀបធៀបអំពីហេតុផលដ៏ត្រឹមត្រូវព្រះថ្មចង់ប្រៀបធៀបលើកឡើងពីរឿងផ្ដោតហេតុផលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គនៅជាពពោធិសត្វដែលព្រះអង្គផ្ដោតហេតុផលអំពីលក្ខណៈបូជាយញ្ញការបញ្ឈប់ការបូជាយញ្ញក៏ដូចជាចង់មហានៅក្នុងទីនេះដែរ
ឺចង់ឲ្យយើងយកទៅពិភពកានខ្លាំងព្រៃឈើពីព្រោះការអស់ទៅនៃព្រៃឈើវាធ្វើឲ្យប៉ះពាល់ទៅដល់បរិស្ថាននេះច្រើនវាទាំងអាកាសធាតុវាទាំងប៉ះពាល់នឹងការគឺថាសត្វព្រៃប៉ះពាល់នឹងរឿងផ្សេងផ្សេងទៀតច្រើនដូច្នេះហេតុផលដែលអាចទទួលយកបានអញ្ចឹងហេតុផលខ្លះដែលញាតិញោមទាំងឡាយដែលយកព្រៃឈើធ្វើជាប្រយោជន៍របស់ខ្លួនវាបន្តអីពីពួកព្រាហ្មណ៍នេះនៅក្នុងសម័យពុទ្ធកាលពួកព្រាហ្មណ៍ដែលបង្កប់ដល់ព្រះរាជាថ្មមានរឿង2មុនព្រះអង្គត្រាស់ដឹងនិងរឿងក្រោយព្រះអង្គត្រាស់ដឹងប៉ុន្តែរឿងទី1ដែលថ្មលើកឡើងក្នុងការដែលព្រះអង្គមុនត្រាស់ដឹងទៅព្រះអង្គមុនត្រាស់ដឹងព្រះអង្គបានធ្វើរឿងនឹងមួយដោះត្រាបំបាក់ផលប្រយោជន៍របស់ពួកព្រាហ្មណ៍ថាបានផលប្រយោជន៍អីពីការសម្លាប់សត្វនោះតាមការពិតទៅគឺពួកព្រាហ្មណ៍និយមតែសម្លាប់សត្វនោះប្រើគំនិតក្នុងការអប់រំថាវាបានបញ្ជូនសត្វនោះទៅកាន់ឋានសួគ៌តាមការពិតព្រាហ្មណ៍នឹងដោះស្រាយនឹងគឺដើម្បីការបូជាចាញ់យល់ឃើញថាមេឃហើយនឹងដីនឹងគឺជាអតិទេពព្រោះហើយដូច្នោះហើយទៅបូជាទៅពីព្រោះណាព្រះរាជាជឿមិនមែនព្រះរាជាឲ្យត្រឹមពួកសត្វដែលស្លាប់ទេឲ្យទាំងទ្រព្យសម្បត្តិយុសស័ក្តិលៀបសការៈដល់ទីទៀតព្រោះដូច្នោះហើយទៅពួកព្រាហ្មណ៍នឹងត្រឹងណាស់ត្រឹងណាស់អញ្ចឹងបើព្រះសម្មាសម្ពុទ្ធព្រះអង្គទៅជួបព្រះរាជានឹងថាបើព្រះរាជាពិតជាចង់បញ្ជូនសត្វលោកទៅកាន់ឋានទូមេតម្ដេចមិនបញ្ជូនកូនរបស់ខ្លួនឯងឲ្យទៅសម្លាប់ផងពីព្រោះសត្វលោកសត្វតែមានខ្លួនឯងទៅទីស្រឡាញ់ស្រឡាញ់ជីវិតនេះយើងចង់ព្រះទៀមពីហេតុផលនេះយល់តោះ